្ធិការដ៏រ៉ាំរ៉ៃនៅក្នុងវត្តឧត្តមពរនៅខេត្តកំពង់ឆ្នាំងគឺត្រូវបានបញ្ចប់ហើយហើយពាក្យថាអធិការជាទូទៅគឺតែងតែប្រើនៅក្នុងវត្តពាក់ព័ន្ធទៅនឹងចំនួនរកម្មរកុសអីផ្សេងផ្សេងចម្រងចម្រាស់ផ្សេងផ្សេងគឺតែងតែប្រើពាក្យអធិការអញ្ចឹងគេឃើញថាចម្រងចម្រាស់នៅចំនួននេះគឺបានបញ្ចប់ហើយដោយមានការបោះឆ្នោតជ្រើសរើសប្រជាអធិការថ្មីបាទអធិការដល់ចម្រងចម្រាស់នឹងរ៉ាំរ៉ៃនៅក្នុងខេត្តឧត្តមពរដែលមានទីតាំងស្ថិតនៅក្នុងភូមិឧត្តមពរឃុំស្វាយជ្រុំស្រុករលាភាខេត្តកំពង់ឆ្នាំងគឺត្រូវបានបញ្ចប់ហើយការពិចារណាសប្តាហ៍កន្លងទៅដោយមានការបោះឆ្នោតជ្រើសរើសប្រជាអធិការគ្រូសោតស្ដាំនិងសោតឆ្វេងថ្មីប្រជាអធិការដែលជាប់ឆ្នោតថ្មីព្រះនាមយូស៊ីណាតចំណែកឯគ្រូសោតស្ដាំព្រះនាមធុនពូចហើយគ្រូសោតឆ្វេងព្រះនាមសៅពិសិដ្ឋពិធីបោះឆ្នោតនេះគឺស្ថិតក្រោមការចាត់ចែងរបស់អភិបាលខេត្តកំពង់ឆ្នាំងគឺអាដាមឈួច័ន្ទឌឿនបន្ទាប់ពីបានប្រមូលព្រះសង្ឃមកជួបជុំនៅក្នុងវត្តក្រោយពីក្រុមមន្ត្រីនៃមន្ទីរធម្មការខេត្តកំពង់ឆ្នាំងបាននិមន្តចេញទាំងអស់ដែលពោពេញទៅដោយការរីកគុណអាដាមថ្លែងថាការដោះស្រាយកន្លងមកនោះវាមិនត្រឹមត្រូវទេសង្ឃមួយអង្គធ្វើខុសដកតើមួយអង្គនោះទៅហើយតើអ្វីត្រូវដកដល់ព្រះសង្ឃដល់ទៅទៀតដែលគ្មានកំហុសដែរបើវត្តគ្មានព្រះសង្ឃឲ្យប្រជាពលរដ្ឋទៅធ្វើបុណ្យនៅកន្លែងណាគូបញ្ជាក់ថាពិធីបោះឆ្នោតតែងតាំងប្រជាប្រជាអធិការថ្មីគឺធ្វើឡើងបន្ទាប់ពីប្រជាអធិការវត្តចាស់ព្រះនាមអឿនសំណាងដែលរងការចោទថាបានប្រព្រឹត្តខុសបាទប្រជាខុសទៅនឹងសខាវត្តត្រូវបានរងការវាយប្រហារពីសំណាក់ពុទ្ធបរិស័ទនិងត្រូវបានបណ្ដេញចេញពីវត្តនោះបាទ